តារាសម្ដែងលីលីរៀបចំពិធីសែនព្រេងជាមួយតារាសម្ដែងសំណាងនិងប្រកាសដោះឈ្មោះទាំងពីរអ្នកយកលៀបជ័យក្រោយជួបបញ្ហាផ្ទួនផ្ទួនក្រោយតំណាក់តំណងជាមួយគ្នារាប់ឆ្នាំពេលនេះតារាសម្ដែងលីលីនិងលោកសំណាងបានរៀបចំសែនព្រេងទៅតាមប្រពៃណីខ្មែរនៅថ្ងៃទី26នេះអ្វីដែលគួរឲ្យចាប់អារម្មណ៍ប្តីប្រពន្ធអ្នកសិល្បៈគូនេះថែមទាំងប្រកាសដោះឈ្មោះរបស់ខ្លួនដើម្បីយកលៀបជ័យក្រោយមួយរយៈនេះពួកគេជួបបញ្ហាជាបន្តបន្ទាប់ជាប់គ្នារដឹង នៅថ្ងៃទី26នេះដែរតារាសម្ដែងលីលីបានរៀបចំពិធីសែនព្រេនបែបសាមញ្ញជាមួយតារាសម្ដែងជើងចាស់លោកសំណាំងក្រោយពីបានរួមរស់នៅជាមួយគ្នាជាច្រើនឆ្នាំ pun taeng យ៉ាងណាពិធីរបស់អ្នកទាំងពីរមានការចូលរួមពីស umnak ចាស់ទុំតែប៉ុណ្ណោះអ្វីដែលគួរឲ្យចាប់រំពីពិធីសែនព្រេនទៅតាមប្រពៃណីខ្មែរជាមួយគ្នានេះដែរតារាសម្ដែងលីលីបានប្រកាសដោយឈ្មោះដោយនាងបានប្រាប់ថា នាងខ្ញុំនិងស្វាមីបានបដូរឈ្មោះហើយចាប់ពីខែនេះតទៅហៅនាងខ្ញុំសុភាស្វាមីខ្ញុំអូដំហេញៗអរគុណសម្រាប់ការជួនពពជាមួយនឹងកម្មវិធីពិសេសនិងការប្រកាសដោយឈ្មោះរបស់លីលីនិងស្វាមីក៏ទទួលបានការចូលរួមជួនពពពីសំណាក់អ្នកគ្រប់គ្រងជាច្រើនចាប់ពីពេលនេះតារាសម្ដែងលីលីបានបដូរឈ្មោះខ្លួនឯងពីលីលីទៅជាឈ្មោះសុភាហើយចំណែកឯលោកសំណាងក៏បដូរពីលោកសំណាងទៅជាលោកអូដំ បច្ចុប្បន្នបើសិនជាជួបគាត់ខាងក្រៅហៅគាត់ថាបងសុភីហើយនឹងបងឧត្តមដោយសារការដួងឈ្មោះនេះដែរគាត់ថាដូរយកហេងយកលៀបយកជ័យផងដែរចា៎អរគុណច្រើនប្រិយមិត្តអ្នកអានទីតង្គពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា